របស់ដែលមានជាតិផ្អែមមិនថាញ៉ាំច្រើនប៉ុណ្ណាក៏នៅតែឆ្ងាញ់ដែរតើអ្នកដឹងទេថាតើរបបអាហាររបស់សុកមានបញ្ហាអ្វីខ្លះមើលទៅពិតជាគួរឲ្យចង់ញ៉ាំណាស់តែនម្ដេចក៏សុទ្ធតែបន្លែអញ្ចឹងសូកត្រូវតែញ៉ាំបន្លែទោះបីជាចូលចិត្តឬក៏មិនចូលចិត្តក៏ដោយតែខ្ញុំមិនចង់ញ៉ាំទេតោះសាឡបងគិតទៅមើលថាតើនឹងមានអ្វីកើតឡើងប្រសិនបើអ្នកមិនញ៉ាំបន្លែចម្លែកមែនម្ដេចក៏ខ្ញុំគ្មានកម្លាំងអញ្ចឹងនំនិងបង្អែមក៏បានញ៉ាំរួចហើយពេលនេះខ្ញុំក៏មិនឃ្លានឯណាអ្នកមិនអាចគ្រាន់តែញ៉ាំឲ្យតែឆ្អែតបានទេរាងកាយរបស់យើងត្រូវការសារធាតុចិញ្ចឹមជាច្រើនប្រភេទសារធាតុចិញ្ចឹមឧទាហរណ៍ដូចជាប្រូតេអ៊ីនបង្កើតសាច់ដុំនិងឈាមដើម្បីបង្កើតបាត់ជារាងកាយហើយចំណែកឯកាល់ស្យូមវិញមានតួនាទីជួយសាងសង់នៅឆ្អឹងនិងធ្មេញផងដែរជាពិសេសឆ្អឹងអាចរឹងមាំបាននៅពេលដែលអ្នកនៅក្មេងតែប៉ុណ្ណោះចំណែកកាបូតអ៊ីដ្រាតនិងខ្លាញ់វិញជួយផ្ដល់ថាមពលដែលជួយដល់ការដកដង្ហើមធ្វើឲ្យបេះដូងមានចលនានិងបង្កើតថាមពលដើម្បីធ្វើចលនាបម្លាស់ទីថាមពលដើម្បីធ្វើចលនារាងកាយដូចជាការលេងកីឡានិងសកម្មភាពផ្សេងៗទៀតខ្ញុំនឹងទទួលយកសារធាតុចិញ្ចឹមទាំងអស់នេះឲ្យបានច្រើនចាំមួយផ្លែប្រសិនបើអ្នកទទួលយកសារធាតុចិញ្ចឹមច្រើនហួសកម្រិតដូចជាការទទួលទានជាតិខ្លាញ់ច្រើនពេកនោះអាចនឹងបណ្ដាលឲ្យអ្នកលើសទម្ងន់បានណាលើសទម្ងន់មានន័យថាថតមែនទេហើយផ្ទុយពីភាពថតគឺភាពស្គមហួសកម្រិតវ៉ាទីមិនអីទេអីជាពិសេសចំពោះក្មេងស្រីវាអាចជាកត្តាមួយដែលបណ្ដាលឲ្យអ្នកមានអាការៈស្លេកស្លាំងឬបាត់រដូវជាដើមដូច្នេះត្រូវតែប្រុងប្រយ័ត្នណាអញ្ចឹងថតពេកក៏មិនល្អស្គមពេកក៏មិនល្អដែរមែនទេមែនហើយជាពិសេសការលើសទម្ងន់គឺជាកត្តាចម្បងក្នុងការបង្កឲ្យមានជំងឺដែលអាចគំរាមកំហែងដល់អាយុជីវិតដូចជាជំងឺទឹកនោមផ្អែមជាដើមក្នុងករណីនេះអ្នកគួរតែមើលតាមពីរ៉ាមីតអាហារនេះទៅពីរ៉ាមីតនៃអាហារមើលទៅដូចជាប្រាសាទអង្គរវត្តយ៉ាងម៉េចមិនដឹងទេផ្នែកខាងក្រោមជាអាហារដែលយើងគួរតែញ៉ាំឲ្យបានច្រើនហើយផ្នែកខាងលើវិញជាអាហារដែលយើងអាចញ៉ាំតែបន្តិចបន្តួចក៏បានដែរម្ដេចក៏គ្មាននំបង្អែមឬទឹកផ្លែឈើអញ្ចឹងគ្រឿងទេសដូចជាស្ករនិងអំបិលស្ថិតនៅលើកំពូលហើយទេតាត្រូវហើយតាមពិតទៅចំណីដែលមានជាតិផ្អែមអ្នកគួរតែញ៉ាំវាតែបន្តិចបន្តួចទៅបានហើយអញ្ចឹងផងអញ្ចឹងយើងគួរតែញ៉ាំបន្លែឲ្យបានច្រើនមែនទេត្រូវហើយអ្នកគួរតែញ៉ាំបន្លែឲ្យបានច្រើនហើយបរិមាណអាហារដែលរាងកាយរបស់អ្នកត្រូវការអាស្រ័យលើភេទអាយុទម្ងន់និងកម្រិតនៃសកម្មភាពរាងកាយរបស់អ្នកយើងមិនអាចចេះតែបរិភោគអាហារបរិមាណដូចគ្នានឹងអ្នកដទៃបានមែនទេហើយការញ៉ាំអាហារឲ្យបានទៀងទាត់ពិតជាមានសារៈសំខាន់ខ្លាំងណាស់ដូច្នេះចូលនាំគ្នាញ៉ាំអាហារ3ពេលឲ្យបានត្រឹមត្រូវនិងបង្កើតទម្លាប់រស់នៅដ៏ល្អមួយការទទួលទានអាហារគឺជាឱកាសដ៏សំខាន់សម្រាប់មនុស្សក្នុងការបើកចិត្តនិងទំនាក់ទំនងគ្នាថែមទាំងជាពេលវេលាល្អក្នុងការបំពេញភាពរីករាយខាងផ្នែកស្មារតីផងដែរ